ះបងកុំចងចាំចងចាំទាំងអងថ្ងៃត្រង់សពរងប្រដូចសំប្រាជ្ញាមិនលើកទៅខាងខ្ញុំចាំមិនលែងថ្ងៃខ្ញុំផុតស្លាប់ថ្ងៃត្រង់វេទនាកណ្ដងសូមអរព្រះគុណព្រះគុណព្រះជាយកនំដាក់ព្រះជន្មសងព្រះដូហត្រង់បរិសុទ្ធអន្មងត្រង់បង្ហូមានសំអាតយើងពីបាបទាំងអស់ខ្ញុំសូមប្រកាសព្រះនាមទ្រង់ប្រាប់មនុស្សទាំងពួងព្រះយេស៊ូវទ្រង់ជាព្រះរាជបុត្រយាងមកសោកគុណជួមនុស្សសោកប្រីថ្ងៃប៉ុណ្ណំព្រះបិតាទ្រង់បានប្រោះទ្រង់រស់វិញប្រាថ្នាគាត់ច្បាស់ទ្រង់ច្រើនតាមពីបានឃើញទ្រង់ទ្រង់គង់40ថ្ងៃមុនបីបាមើលមកទ្រង់ប្រដំពួកសាំទ្រង់បន្តពួកអ្នកគូសាវេត្រង់ប្រភេទនោះដៃទទួលវាកិច្ចបង្កើតសង្ស័យដំណឹងល្អសុខសម្រាប់យើងគំអាចាទៅខ្ញុំយើងខ្ញុំធ្វើនោះសម្រាប់ផលដល់ត្រង់ប៉ុណ្ណោះយើងខ្ញុំសារព្រមការកាត់ដងស្រាច់មិនធ្វើ